នឹងកៅមានរូបរីងចម្លាយបែបនេះកំផាឲ្យសោប្រយ័តឈើហើយថ្ងៃនេះខ្ញុំនរអ្នកទាំងអស់គ្នាមកស្គាល់សัตว์មួយចំនួនដែលមានព ò កូពីឲ្យតែយើងធ្លាប់ឃើញពី សម្រាប់ទី1គឺដង្កូវមាញនាងរួយរៀងវាមានមូលាស្រោបពេញខ្លួនហើយវាធំឡើងវានឹងคล้ายទៅជាសัตว์មួយនេះដែលមានឈ្មោះថាអាយ៉ូមមកដែលភាសាខ្មែរគេហៅថាសត្វល្អិតកាត់ខាវចំពោះសត្វនឹងដែររੂនៅក្នុងព្រៃនឹងតាមសួនរកឃើញនៅតំបន់មួយចំនួនរបស់ប្រទេសកាណាដារដ្ឋហ្វ្លរីដារដ្ឋតិចសាបើមិនជិយើងយកដៃប៉ះត្រូវកន្លែងផ្លាផ្លាហ្នឹងយើងនឹងមានอาการឈឺដូចคมតើចឹងដោយសារតើកន្លែងហ្នឹងមានពឹសប៉ះតើមិនដាល់ថ្នាក់ថាស្លាប់ទេគ្រាន់តែឈឺប្រហែលម៉ោងប៉ុណ្ណឹងចាំមកដល់ ក្តានប្រភេទนឹងគេតែងតែហៅថា albinodia និយាយទៅគឺកម្រខ្លាំងមែនទែនក្នុងចំនួន30000ក្បាលឡាមានតែមួយក្បាលទេដែលសរភឺបែបហ្នឹងមូលហេតុដែលធ្វើឲ្យវាសអខខេហ្នឹងដែលសារតែវាខ្វះជាតិ melanin ឲ្យពុកវាម្ដាយវាក៏ខ្វះជាតិ melanin ដល់ពេលផ្កាកូនមកចិញ្ចសរភឺចឹងទៅបើរកខាងលើនេះវិញគេថតបាននៅរដមួយនៅសហរដ្ឋអាមេរិកតលំដាប់ទី3គឺជាប្រភេទខ្ចងក្តោកលើភ្នំពណ៌របស់វាគឺពីផ្កាឈូកដុតទៅក្រហមខ្ចងពណ៌ប្រភេទហ្នឹងមាននៅតែលើភ្នំមួយទេដែលមានឈ្មោះថាកាពូតាជាភ្នំមួយរបស់ប្រ ឃើញពស់វិគួរឲ្យខ្លាចហ្នឹងក៏បន្តែវាជាសត្វដែលស្ឡូទេពេលថ្ងៃជួយចាត់លាក់ខ្លួនពួនក្រោមថ្មរមួយក៏ស្លឹកឈើដល់ពេលយប់វាមិនចាប់ដ ாம் រកចំណៃលំដាប់ទី4គឺសត្វខាងលើនេះសត្វមួយហ្នឹងមានឈ្មោះថារូស៊ីម៉ាផមតចុងចំណោមសត្វប្រភេទវាហ្នឹងអាមួយហ្នឹងជាប់ថាមានពស់ស្អាតជាងគេអ្នកទាំងអស់គ្នាមើលទัวខ្លួនវាបាននិយាយទៅឡើងម៉ាប់ម៉ាប់ហ្មងសត្វហ្នឹងដែររស់នៅក្នុងប្រទេសកាណាដាអាយុមិនបែងទេតែពីទៅ9ខែតែបំណងឃើញពស់វិស្អាតគួរឲ្យស្រ ផលអស់នេះទេបងប្អូនអញមើលបានក្រៅពីស្លឹក maple ហ្នឹងអត់ស៊ីទាំងអស់មកដល់លំដាប់ទី5សត្វប្រៀបអន្តនុសត្វណឹងមានឈ្មោះជាភាសាអង់គ្លេសថា Pink-necked Green Pigeon ជាសត្វដែលរស់នៅតំបន់អាស៊ីយើងប្រទេសឥណ្ឌូនេស៊ីហ្វីលីពីនមៀមយេម៉ាវៀតណាមចំណាយអាហាររបស់វាវិញគឺផ្លែឈើមានផ្លែលវិលនិងពពួកផ្លែក្រហមក្រហមអានេះសត្វប្រភេទហ្នឹងអ្ដឹងថានៅស្រុកខ្មែរយើងមានលូកអត់ទេទៅពន្តែនៅស្រុកគេថ្លៃរបស់គេដែរហ្នឹងពី700រហូតដល់750ដុល្លារចុះអ្នកទាំងអស់គ្នាវិញគិតថាសត្វមួយនេះស្អាតជាងគេដែរអត់ คำแนในงของ